Chị từ bầu xôn trong hiểu xô lực khố nên xem chô phai xô với miếng chia cửu là xét màu bì thả hai ngày nếp phòng đấy nhưng nhóm miên cái tự dục mình tên là màu dậy sẵn khai bằng pi mê riêng nơi mê riêng thì mỗi đây dậy bằng pi lộn tại xô nồng mí nâng ca riêng chấm hay nâng ca cả tè đời dân đăng hay tha lộn tại xô nồng mí chai chen chia vào mùi cùng rật đây nó không vào mùi cùng rật nó với miên pi thả miên tha thả thằng mà đá hay là thằng bài một smile thằng bài si chùm rừng chắc nó không mùi cùng rệt nó đài tim mũi dày dòng pika trong chám dày dòng tipi dày dòng pika dối ti bên dày dòng pika anowat ti bốn dày dòng pika về phía ti hẻm dày dòng pika về đầm lấy nên tim mũi dày dòng pika bằng cả thằng mày pi đang ông pi bầm này chay nó không plum đang rụi hái bật tiệt tiện đấy dân là xoay do lòng pi phiêu chăm bách đưa cọp hoa bây giờ nó không ca dương thưa plom tại sonomi nó đầm bay kê nó không thạnh riêng đại dòng riêng sao nằng chắc nó không plom tại sonomi cứ vì mình phiêu chăm bách mình tên hay đông mình sẽ bây giờ chỉ chọn từ cô đầm bay điệp trong ca thi sắc xa ở ban xong shop 20 tiết cứ đầm bay sẽ nó còn là nơi và thụ nòng này mê riêng hay là vì đằng tiết cứ đầm bay rồi khơi nơi bồn nấn đại riêng phí xuống từ từ bạn cháu mình tha nó không có lồng tại xôi mì nó với miên này chay đang miên phơi đa sầm đạp ở khủ sầm đạp gài lại khủ mùi muối tham dùng tiền sơ pi tana ca pika cất bài sam bài thầm đá thì chỉ cả cất bài sang mảnh ta dân cô tiền quạt đặc biệt nàng khác đồng bay ở quạt áp hiệu quạt nơi ca cất bọc quạt bàn 20 tiết cứ anh mình đập bay mình sam đây thầu nón tư nâng vị thi sát nâng tăng đá vì đầm lại miên sẽ đập hiểm trước đức khi phòng đáy nó pe để sao con áp hiệu quạt đồng pika cất bọc quạt bài thầm đá từ chia quạt miên ca cất bài sang nhắm miên thay rồi hốt đo cả một cả thay mấy tiết vì họ tập đó con sầm mặt chỉ chán nó đồng bay ca về đồng lại bây giờ can tầm mình sẽ tập hiệp hai lớp bên ní tiết cư đồng bay đạm mình cho này đăng đã sa trơ riêng nâng đồng nào ca này ca cất đội bán trầm trừ chắc nó không nâng phần đây ta dương miên ở vậy để thua ở sao nó miên ca cất bài trầm trớ hay nâng bài si chấm đầu tiệt hay chỉ trong khói đồng bay sầm rô ca su sầm nùa trẻ tôi làm màu vĩnh chấm pu trình đời tí muối đa dân dày dòng pika trong chám ở miền tha cứ chỉ ca rùng lực làng vinh nơi trình này đăng đã ban rùng nực rồi dạ về về trong miền tha nó không ca trong chám miền tha trình này đăng bỏ quát miền xẹp vậy dân khoản tay lực trình này đăng bỏ quát đã miền nắng ở quát trăm màu vinh tha ảnh nắng việc bài na chẳng tờ trẻ 20 tiết cây giả sạp đầy dòng pra nó không ca trong chám nắng miền môi chuồn nốn đài nhôm nâng giấy tầm một tiết đôi chỉ cái ai phảo ban tha mớ việc mớ snap có trá sốt tình tính rùm lấp prap an lòng bánh trồng ớt riêng rốt bị bò nía cúp cốm nâng 21 triệu đồng nhưng mà thì ho môi tham châu ôn prap pi lẹ nạ bóc phải rồi chắc nó bây đây dân gì chắc quạt miên ca trong trăm lang màu mỏng tham phải rồi những miên rượu bạn ná số một bạn ná miên rượu chiết mạch anh nâng chỉ cây giả sạp mà chúng nó đang sắm khăn mình tết ở dòng pra ban trâm tới nó không cùng rệt mùi được bọc lủng tại sao nó bị đằng sai rất khổ xâm đây đồng khăn thì chắc nhom xong từ làm màu vén cho từ đó cho này tí pí giờ dòng pi ca vô đằng bên đây thang mày ca vô đằng cây giả sạp mà chúng nó để cây ạch pra nó không nâng như số có sừng qua lòng pi lẹ khả nạ ca vô rư có tà nạ ca này ca vô bỏ quất cái ai phá cây giả sạp đi chia xúa bỏ sài bỏ hai phần vô từ phía xa chắc rồi thì tha cho ôn bỏ sài ông pi ba tập hút này rùng quần trong bỏ hàng đây rư có vậy mùi đan chẳng từ chắc nó không nắng mình tha sừng núa mình tha chị ấy ở tại giống phá cây giả sạp nó không nắng sao ta chia cây giả sạp bà xin chỉ cây giả sạp nó trôi tôi không cùng đợt vô đắng khẩn là cây ăn sừng đùi nó tức thì đang tha ố sừng đùi nó trong đăng cầm rệt ca vô đăng bỏ sạc nâng lực biệt mình và topi tà nạ ca tí bí cho đó tà nạ kia tị bí ngạ kia tị bí cư chia ca ăn quần nó mới nên tha mịch ca ăn quần nó mới nên tha ăn quần đưa ra tập 3 đây đã 3 xây đưa cả ca ăn quần mình chạy tam đây khó đưa cả thử để nó không ca ăn quần nó cái miên cái giả sạp môi trường nón đài cái pháo được chia sải cái này chưa rớt bị sao ban sman cầm nọ sum rúa bún liệt mở háng ăn vót sang đáu rộ pra pra rồi có bị chạy đàm nó không cây giả sáp đã ban hiểu hoạt tăng bản mà nó cứ sợ tới chi cây giả sáp đá cái pra đồng bay cầm nọt cùng rật cây ăn vót ở bờ sa
របស់សិស្សនឹងអញ្ចឹងចូលបន្ទាប់ពីការអនុវត្តយើងចូលទៅដល់ដំណាក់កាលការវិភាគម្ដងការគិតបែបវិភាគនៅពេលការគិតបែបវិភាគហ្នឹងមានន័យថាសិស្សគឺមានសមត្ថភាពអាចបំបែកព័ត៌មានទៅជាផ្នែកតូចៗហើយកំណត់ថាតើផ្នែកណាមួយមានទំនាក់ទំនងគ្នាបន្ទាប់ពីយើងដឹងថាការវិភាគហ្នឹងគឺមានថាគឺជាសមត្ថភាពសិស្សដែលអាចបំបែកព័ត៌មានហ្នឹងប៉ុន្តែសួរថាតើយើងដឹងថាសំណួរបែបណាដឹងដើម្បីកំណត់ការវិភាគរបស់សិស្សហ្នឹងបានគឺមានកិរិយាសព្ទដែលប្រើនៅក្នុងសំណួរហ្នឹងដូចគ្នាវាអត់ខុសពីការចងចាំយល់នឹងការអនុវត្តទេដែលការវិភាគហ្នឹងគេប្រើកិរិយាសព្ទមួយចំនួនដូចជាប្រៀបធៀបបែងចែកវិភាគលម្អិតចំណាត់ថ្នាក់រៀបលំដាប់ញែកឲ្យឃើញច្បាស់ជាដើមអញ្ចឹងកិរិយាសព្ទដែលបាននិយាយអំបញ្ញមិញគឺជាកិរិយាសព្ទដែលគេប្រើប្រាស់ដើម្បីឲ្យយល់ដឹងពីការគិតរបស់សិស្សបែបវិភាគបន្ទាប់ពីការគិតបែបវិភាគហើយយើងចូលទៅដល់ដំណាក់កាលទី5ដែលនិយាយអំពីការវិតម្លៃការវិតម្លៃហ្នឹងមានន័យថាម៉េចការវិតម្លៃហ្នឹងមានន័យថាសិស្សគឺមានសមត្ថភាពក្នុងការវិនិច្ឆ័យដោយផ្អែកលើលក្ខណៈវិនិច្ឆ័យនិងស្តង់ដារឧទាហរណ៍ថាការត្រួតពិនិត្យការរិះគន់ជាដើមហើយនៅក្នុងហ្នឹងវាខុសគ្នាពីដំណាក់កាល4មុនទេចាលោកគ្រូអញ្ចឹងនៅក្នុងការវិតម្លៃហ្នឹងគឺគេប្រើកិរិយាសព្ទមួយចំនួនដែលវាខុសគ្នាពីកម្រិត4ខាងលើទេដែលកិរិយាសព្ទហ្នឹងគេប្រើកត់សម្គាល់នៅក្នុងសមត្ថភាពការវិតម្លៃរបស់សិស្សកិរិយាសព្ទមួយចំនួនដូចជាគេអាចប្រើជាកិរិយាសព្ទដូចជានៅក្នុងសំណួរហ្នឹងប្រើប្រាស់ដូចជាផ្ដល់យោបល់សម្រាប់ចិត្តរិះគន់ដាក់បន្ទុកសង្ខេបថ្លឹងថ្លែងទាញសេចក្តីសន្និដ្ឋានអញ្ចឹងសិស្សចំណុចមួយសិស្សតែមានកិរិយាសព្ទក៏សម្គាល់អញ្ចឹងងាយស្រួលសម្រាប់គ្រូនៅក្នុងការដាក់សំណួរឲ្យសិស្សដើម្បីកំណត់ឲ្យដឹងថាកម្រិតចំណេះដឹងឬក៏កម្រិតការគិតរបស់គាត់នឹងដល់ដំណាក់កាលណានៅក្នុងដែលយើងគោរពតាមទ្រឹស្ដីរបស់ Bloom Taxonomy ហ្នឹងអញ្ចឹងជាចុងក្រោយដំណាក់កាលចុងក្រោយគឺការបង្កើតថ្មីការបង្កើតថ្មីមានន័យថាម៉េចការបង្កើតថ្មីមានន័យថាគឺជាមានថាគាត់មានសមត្ថភាពអាចផ្សំធាតុផ្សេងបញ្ចូលគ្នាហើយបង្កើតបានជាសម្ព័ន្ធភាពឬមុខងារថ្មីណាមួយទៅជាលំនាំថ្មីណាមួយនៅក្នុងការបង្កើតថ្មីនឹងដូចគ្នាដែរមិនមែនន័យថាគាត់បង្កើតអ្វីដែលអត់មានសោះហ្មងទេមានថាវត្ថុនឹងមានហើយប៉ុន្តែគាត់បង្កើតថ្មីក្នុងលក្ខណៈថាឧទាហរណ៍ប្រទាលទៅកពើយើងមានហើយស្រាប់ហើយអញ្ចឹងគាត់មានសមត្ថភាពក្នុងការបង្កើតថ្មីរុករកឲ្យឃើញឲ្យគេគាត់បង្កើតទឹកប្រទាលទៅកពើតាមបែបបច្ចេកវិទ្យាខ្ពស់មានគុណភាពខ្ពស់ផ្ដល់ថាប្រយោជន៍សម្រាប់សុខភាពច្រើនអីយ៉ាងទៅអញ្ចឹងនៅក្នុងហ្នឹងក៏ជាសមត្ថភាពនៅក្នុងការបង្កើតថ្មីរបស់គាត់ដែរវាអត់សូវវាមិនមែនថាថ្មីសាឡាងដែលអត់ធ្លាប់មានហ្មងវាធ្លាប់មានគ្រាន់ថាវាបែប unique បែបការគិតរបស់គាត់ផ្សេងទៅតាមអ្នកដែលអត់ធ្លាប់បង្កើតមានកម្រិតហ្នឹងមកតែរបស់ដែលគាត់បង្កើតថ្មីហ្នឹងវាមានហើយវាមានស្រេចហើយអញ្ចឹងនៅក្នុងហ្នឹងចង់បញ្ជាក់សរុបមកវិញគឺតែប៉ុណ្្នឹងទេពីយើងដឹងពីកិរិយាសព្ទដឹងអំពីកម្រិតរបស់ Bloom Taxonomy ហើយនឹងកិរិយាសព្ទមួយដែល refer ទៅតាមកម្រិតរបស់ Bloom Taxonomy ទាំង6ហ្នឹងយើងចូលទៅដល់ទម្រង់សំណួរតែយើងបង្កើតទម្រង់សំណួរបែបណាដើម្បីឲ្យវាស្របទៅនឹង Bloom Taxonomy នៅក្នុងចែកចេញជា6ហ្នឹងអញ្ចឹងនៅក្នុងកម្រិតសំណួរគេចែកចេញជា2ធំដែលនៅក្នុងហ្នឹងយើងនិយាយអំពីសំណួរបិទមានន័យថាម៉េចសំណួរបិទមានន័យថាគឺជាសំណួរទាំងឡាយសំទោសសរុបមកវិញសំទោសលោកគ្រូអញ្ចឹងនៅក្នុង Bloom Taxonomy ហ្នឹងចែកចេញទម្រង់សំណួរជា2ទី1គឺទម្រង់សំណួរបិទទី2គឺទម្រង់សំណួរបើកដែលទម្រង់សំណួរបិទគឺសំដៅទៅដល់សំណួរទាំងឡាយណាដែលមានចម្លើយរបស់សំណួរនោះត្រូវបានផ្ដល់ឲ្យរួចជាស្រេចហើយមានថាជាទ្រឹស្ដីដែលមាននៅក្នុងសៀវភៅដែលមាននៅក្នុងអីដែលយើងរៀនហើយតម្រូវឲ្យអ្នកឆ្លើយនឹងជ្រើសរើសគូផ្គងបំពេញឬភ្ជាប់ចម្លើយទាំងនោះដែលនៅក្នុងទម្រង់សំណួរបិទហ្នឹងអាចមានប្រភេទដូចជាទម្រង់សំណួរពហុជ្រើសរើសទម្រង់សំណួរខុសត្រូវទម្រង់សំណួរគូផ្គងឬក៏សំណួរបំពេញចន្លោះជាដើមហើយបញ្ចប់ពីទម្រង់សំណួរបិទយើងមកចូលនៅក្នុងទម្រង់សំណួរបើកតែនៅក្នុងទម្រង់សំណួរបើកហ្នឹងវាមានលក្ខណៈបែបខ្លះអញ្ចឹងនៅក្នុងទម្រង់សំណួរបើកហ្នឹងវាខុសពីទម្រង់សំណួរបិទពីព្រោះដោយសារទម្រង់សំណួរបើកគឺជាទម្រង់សំណួរដែលយើងសួរទៅឲ្យសិស្សហ្នឹងមានការគិតចេញពីគំនិតសមត្ថភាពរបស់សិស្សហ្មងហើយជាទូទៅនៅក្នុងទម្រង់សំណួរបើកគឺមានតែ2ទម្រង់ប៉ុណ្ណោះតូចនៅក្នុងនេះទៀតគឺអាចមានជាចម្លើយខ្លីហើយនិងជាចម្លើយវែងនៅក្នុងទម្រង់សំណួរបើក
ตลอดมาวิ่งประตูปียังดังตำรงสนุดามีนครองทฤษฎีปลุงแต่โซนมีมีปีทมนั่นคือตำรงสนุบ้างตำรงสนุบัดจังยังดังสนุนั่งให้ยังดังเวจก็โอเคอย่าซับได้พานครองกำลังจนไหนดังมวยตามปลุงแต่โซนมีนั่งตั้งปมวยนั่งให้สุดท้ายตายังเรียบจำนั่งปากกาเตสตังดาโดยระเบียบแน่ดำใบเอายังเนี่ยดาวตามปลุงแต่โซนมีตัวตู้เลยพอละอ๋อนกนงการเวียนไหลบ่อสักหนึ่งจังนกนงนั่งเกยใจเชนเชียปมวยแต่หนักกานกนงการอ่านวัดการเรียบจำนั่งการบังการเตสตังดาได้ปมวยแต่หนักการนั่งยกส้มใหญ่ปีแต่หนักการตีมวยเมาส์คือยังใหญ่ยำปีตารางกลุ่มหนอดกลุ่มโรงหลุมอัดเตะได้ตารางกลุ่มหนอดกลุ่มโรงหลุมอัดเตะนั้นย้อนเถอะช่างวิ่งถ่าตากลุ่มโรงหลุมอัดเตะนั้นมีได้ทำไมจังกลุ่มโรงหลุมอัดเตะกลุ่มโรงหลุมอัดเตะมีได้ทางคือเชียร์สักได้สังขารหรือก็ตารางหลุมอัดได้บางให้ยำปีเราจะพาศึกษาหรือก็สตังดาได้บ้านศึกษาขนมการบันทีศึกษาหลุมอัดขนมซาไม่เรียนสำคัญดูจำนวนเส้นแต่ตระดับเป็นโจนขนมเต้หลุมใบเทอร์กาวิดำไหลให้กลุ่มโรงหลุมอัดเตะนั่งเทอร์ไอการวิดำไหลเมียนตือดังฉบับล้อนั่งไอกำหนดมันปีตุ่มโฮมเต้ได้หนึ่งเทอร์ให้หนึ่งเทอร์ให้หนึ่งเทอร์เอาในอ่านวัดแต่วิดำไหลเมียนตุ่มหนุกจัดหนุ่มพิบเจี๊ยพุทธศาสนาเมียนตุ่มหนุกจัดหนุ่มพิบเจี๊ยพุทธศาสนากลุ่มโรงหลุมอัดเต้นั่งคือสังขารออกปีรัตพอยหรือก่อสตังนาศึกษาแต่บานเห็นให้หรือก็คลำซาไม่เรียนแต่กวาดบานเรียนให้ดับเบิลทัวร์การไปโจนกนงแต่นั่งฟังได้จุดได้ชนไหนที่ปีประตูปียังดังองปีดารางกลุ่มโรงหลุมอัดเต้ให้ยังโจได้ตนาการที่ปีได้ยังใหญ่ยำปีการบังการสนุนได้นกนงน้องมิ้งปีตัวบงใหญ่ให้การบังการสนุนคือเมียนปีตำรงบางตำรงบัดให้นกนงตำรงบัดมีอีกแค่นกนงตำรงบางมีอีกแค่เจ้านกนงตำรงบัดยังมีชื่อจำลายพหุเชอร์จำลายยมเป็นฉลอดจำลายคู่ก้องให้นั่งสมดูจำลายปัจจัยนกนงตำรงบัดคือมีแต่ปีตำรงคือมีแต่ปีแหละขณะวันนั้นคือไอเชียจำลายคล้ายนั่งจำลายเว้งได้สักประดับเอาเจ้าทางการประกาศสมดูยังกู้แต่เกิดพองได้แทนตายังประกาศสมดูแบบน่าเอาซ้ำสอบเต้านั่งสมาธิเพียบบอสซ์ยังกู้แต่ประกาศตุ่มรงบัดนั่งตุ่มรงบางลีเป็นโชว์คนี้หรือก่อแบบไหนเจ้าใส่แต่เลยเทคนิคนกนงเทคนิคบ่ครูมันเนี่ยแต่ปัจจุบันยังประกาศสมดุลแต่ให้สุดท้ายยังเทอไอเตียดเจ้าตนาการติใบดับใบอนุวัตให้เรียบจำการประกาศแต่สตังดานั่งตนาการติใบบอกว่าคือใหญ่ยำปีการอนุวัตการเทอแต่ของขณะเรียนจังปัจจุบันยังดังยำปีกับตารางกลุ่มรงบัดให้ยังจับได้หมดเฟอสมดุลแต่ปัจจุบันยังดังสมดุลแต่รุ่ยให้ยังจับน้ำแต่ถ้วยกิเตียดคือยังจับน้ำตื้ออนุวัตการถ้วยเต้นนั่งนขณะเรียนจังอนุวัตการถ้วยเต้นนั่งขณะเรียนนั่งคือยังเธอเมียนอยากไปกลุ่มหนอดมวยอย่างจะบ้านหล่อที่แทนนั่งเต้นนั่งเมียนประมาณสมดุลนั่งเต้นนั่งเมียนแผงสมดุลเธอยังกู้เลยแม่งแทนยังเธอเอาสักนิดจะไหนไปอยากไปประมาณนั่งการถ้วยเต้นแผงสมดุลนั่งเอาวิฟิตเอาวิซ้ำสอบปลาไปเหลี่ยซ้ำสอบแต่นั่งสมดุลได้ยังได้เอาสักเธอนั่งปัจจุบันปีเอาก่อนอ่านหัวการทัวร์แต่นกนกเนี่ยอ่านหัวการทัวร์แต่นกนกแท้โดยให้ยังโชว์ดัตนาการตีบุญคือการทัวร์ตนากับไหนนั่งไกลตุ่มรงบักไม่ทางการตุ่มรงสนุกบักไม่ทางยังปัจจุบันปียังมาเดี๋ยวจำหน่ายพิซซ่ายังจับนางทัวร์การไก่ยังจับนางทัวร์การไก่ในจำหน่ายบางวัดแล้วไปไหนยังไก่รุ่ยให้ยังจับนางเอาจีมาเตะตลอดปะจีฟีดแบ็กแต่เอาสักหนึ่งวันแทนนึกขนมจนไหนเนี่ยขนมรสมัเนี่ยบนทางเขาไอ้เก้จนได้ไอ้เก้ได้บนทางการปนายยังจึงจะจับนั่นthôiจำลายกำไหนเอากวาดเนื้อกระดาษเขียนเต๋อเอาsauต่างออกนี้ตามด้านมือคลุมกวาดแมงแทกวาดทั่วถือหรือกวาดทั่วเขาไอ้กวาดออกจัดขนมกาตะตูบานประตูบอกกวาดได้ยังกายนขนมแต่บอกกวาดนั่งจังโจดังนั้นการตีบุญคือวิเพียรเลยแต่พอแต่บนตัวปียังทั่วแต่ห้องให้ยังทั่วตรากำไหนให้ยังก็มีเลยแต่พอวิเพียรเลยแต่พอแต่รบอสมวยได้ทั้งโจดาวตนาจาtrong khói cứใหญ่ยำปีกำหนดจำนวนครั้งกำหนดจำนวนควาคาดบรรทบมอเรียบจำแผนการของเรียนดับเบิลเลยภาษาหรือภาษาภาษาหลังจ้องเป็นตัวปียังทั่วไต้ให้เป็นตัวปียังทั่วกำไรตัวลงให้เป็นตัวปียังเอาเป็นตุกกอดดูกวีดำไรการไต้บอกกอดหนึ่งให้ยังจับดาวเงียบหมเมื่อการเรียนยุทธศาสตร์เปลี่ยนบ่อยยังเว้นทางยุทธศาสตร์ยังเปลี่ยนแต่เอาเซอร์ตัวมันจะในดังปียังประมาณเพจโรยก้อนไอ้มีสมัติเพจทั่วไต้นังมันประมาณเพจโรยก้อน
មានទំនុកចិត្តនៅក្នុងការធ្វើតេស្តនឹងប្រមាណភាគរយបើសិនជាលទ្ធផលដែលយើងកែទៅឲ្យសិស្សទៅភាគរយដែលទទួលបានល្អប្រសើរឬក៏ភាគរយដែលគាត់ទទួលបានចំណេះដឹងពីយើងហ្នឹងវាលើ80ឬក៏លើយ៉ា85អញ្ចឹងមានថាការបរៀនរបស់យើងយុទ្ធសាស្ត្របរៀនរបស់យើងគឺល្អហើយប៉ុន្តែបើសិនជាយើងកែទៅសិស្សភាគច្រើនធ្វើអត់បាននៅតេស្តដែលយើងហ៊ានហ្នឹងឬក៏យើងគិតថាកម្រិតតេស្តហ្នឹងសមត្ថភាពមធ្យមទេប៉ុន្តែសិស្សភាគច្រើនគឺគាត់អាចធ្វើតេស្តនឹងបានអញ្ចឹងយើងចាប់ផ្ដើមគិតវិញថាយុទ្ធសាស្ត្រយើងបរៀនយុទ្ធសាស្ត្រដែលយើងផ្ទេរចំណេះដឹងទៅឲ្យសិស្សហ្នឹងមិនអត់មានប្រសិទ្ធភាពខ្វះខាតចំណុចអីគេអញ្ចឹងយើងចាប់ផ្ដើមស្រាវជ្រាវមើលថាស្រាវជ្រាវយុទ្ធសាស្ត្ររបស់លោកគ្រូអ្នកគ្រូដែលជាសិស្សច្បងយើងមុនថាយើងគួរកែប្រែលម្អបែបម៉េចយើងគួរតែមានទម្រង់កែលម្អយុទ្ធសាស្ត្របរៀនខ្លួនឯងនឹងបែបម៉េចដើម្បីឲ្យលទ្ធផលការសិក្សារបស់សិស្សរបស់យើងហ្នឹងគ្រប់តាមវត្ថុបំណងដែលខ្លួនយើងចង់បានដែលគ្រូខ្លួនឯងនឹងចង់បានហើយចំណុចចុងក្រោយមួយទៀតដែលនឹងនិយាយគ្នាគឺជាចំណុចបន្ទាប់ពីយើងធ្វើសំណួរហ្នឹងយើងត្រូវគិតវិញថាវិញ្ញាសាឬក៏តេស្តរបស់យើងហ្នឹងវាស៊ីគ្នាជាមួយនឹងកម្មវិធីសិក្សារបស់យើងអត់អញ្ចឹងមានន័យថានៅក្នុងនេះមិនមែនបានន័យថាយើងចេះតែបង្កើតសំណួរឲ្យតែមានទេអញ្ចឹងយើងត្រូវគិតដែរថាសំណួរដែលយើងបង្កើតមកហ្នឹងវាស៊ីគ្នាជាមួយនឹងកម្មវិធីសិក្សាអត់ដែលវាមានយុទ្ធសាស្ត្រនៅក្នុងការគិតផងដែរថាយើងធ្វើបែបម៉េចដើម្បីឲ្យវិញ្ញាសាយើងប្រស៊ីគ្នាជាមួយនឹងកម្មវិធីសិក្សានៅក្នុងនេះផងដែរដើម្បីឲ្យតេស្តរបស់យើងឬក៏វិញ្ញាសារបស់យើងបង្កើតទៅវាបន្ស៊ីគ្នាជាមួយនឹងកម្មវិធីសិក្សាយើងត្រូវគិតទៅលើ4ចំណុចធំៗទី1គឺធ្វើអំណាចចែកកម្មវិធីសិក្សាប្រចាំខែដោយបញ្ចូលលទ្ធផលសិក្សាក្នុងកម្មវិធីសិក្សាលម្អិតអញ្ចឹងក្នុងកម្មវិធីសិក្សាលម្អិតហ្នឹងវាមានលក្ខណៈជាលម្អិតទៅតាមមេរៀនមួយចំពោះមួយគឺវាលម្អិតមែនតែនដូច្នេះចាំបាច់ត្រូវយើងមានបំណែកចែកកម្មវិធីសិក្សាប្រចាំខែហើយបញ្ចូលលទ្ធផលសិក្សាហ្នឹងទៅតាមមេរៀនមួយឬក៏ចំពោះមួយដែលយើងបានបរិញ្ញាសិស្សហ្នឹងទី2គឺបង្កើតតារាងកំណត់គម្រោងលម្អិតតេស្តដែលយោងទៅតាមបំណែកចែកកម្មវិធីសិក្សាប្រចាំខែអញ្ចឹងដូចគ្នាបំណែកចែកកម្មវិធីសិក្សាប្រចាំខែហ្នឹងគឺជាបំណែកចែកដែលយើងមើលផ្ទៀងផ្ទាត់ជាមួយនឹងការបរិញ្ញាមេរៀនរបស់យើងលោកឧទាហរណ៍ថានៅក្នុងខែបំណែកចែកកម្មវិធីសិក្សានៅក្នុងខែ1ឧទាហរណ៍មុខវិជ្ជាគណិតវិទ្យានៅក្នុងខែ1សប្តាហ៍ទី1យើងចាំបាច់ត្រូវរៀនឲ្យដល់មេរៀនទី4នៅក្នុងគណិតវិទ្យាអញ្ចឹងជាទូទៅជាក់ស្ដែងយើងអាចរៀនខោមនឹងបន្តិចមេរៀនក្រោមនឹងបន្តិចតែកុំខុសគ្នាឆ្ងាយពេកឬក៏យើងអាចរៀនលើសនឹងបន្តិចទៅតាមសមត្ថភាពរបស់សិស្សដែលយើងបរៀនដែរឧទាហរណ៍បើសិនជាគាត់ងាយស្រួលទទួលយកនៅមេរៀនដែលយើងបរៀនទៅមេរៀនយើងអាចរៀនលឿនពេកខ្លះគ្រូខ្លះរៀនលឿនជាងកម្មវិធីសិក្សាផងដោយសារតែសិស្សភាគច្រើនគឺគាត់ទទួលបានឬក៏មួយទៀតតិចបរិញ្ញារបស់គាត់ហ្នឹងយុទ្ធសាស្ត្របរិញ្ញារបស់គាត់ហ្នឹងគឺធ្វើឲ្យសិស្សងាយយល់ហើយមួយទៀតដែរកម្មវិធីសិស្សគ្រូមួយចំនួនគឺគាត់យឺតជាងកម្មវិធីសិក្សាដោយសារអីយឺតកម្មវិធីសិក្សាដោយសារតែសិស្សរបស់គាត់ភាគច្រើនគឺតាមអត់តាន់អញ្ចឹងគាត់ត្រូវចំណាយពេលបញ្យល់សិស្សឲ្យយល់សិនបើយើងអាចបន្តមេរៀនទៅមុខទៀតបានអញ្ចឹងហ្នឹងគឺសង់ទៅលើសមត្ថភាពសិស្សមួយដែរភាពយកចិត្តទុកដាក់របស់សិស្សហើយអ្វីដែលសំខាន់គឺយុទ្ធសាស្ត្របរិញ្ញារបស់យើងដូចមានពាក្យស្លោកមួយចឹងគេថាម៉េចគេថាទោះបីគ្រូនឹងមានសមត្ថភាពអស្ចារ្យប៉ុណ្ណាក៏ដោយក៏មិនអាចបរៀនសិស្សដែលមិនចង់រៀននឹងឲ្យចេះបានដែរអញ្ចឹងវាមានតំណែងគ្នាទៅវិញទៅមកសមត្ថភាពគ្រូល្អសិស្សខំរៀនទៀតទៅគឺយើងទៅមុខទាំងអស់គ្នាហើយអញ្ចឹងត្រឡប់មកវិញដើម្បីបង្កើតវិញ្ញាសាផ្សេងគ្នាជាមួយលទ្ធផលនៃកម្មវិធីសិក្សាយើងនិយាយបានពីចំណុចហើយទី1យើងធ្វើអំណាចចែកកម្មវិធីសិក្សាប្រចាំខែទី2បង្កើតតារាងគម្រោងលម្អិតតេស្តហើយទី3គឺយើងបង្កើតសំណួរតេស្តដោយផ្អែកលើតារាងគម្រោងលម្អិតតេស្តហ្នឹងជាចំណុចចុងក្រោយយើងត្រូវផ្គុំសំណួរតេស្តទាំងអស់ទៅជាវិញ្ញាសាប្រឡងនៅក្នុងការផ្គុំវិញ្ញាសាតេស្តទាំងអស់ទៅជាវិញ្ញាសាប្រឡងហ្នឹងមានន័យថាយើងអាចតេស្តក្នុងមួយមេរៀនយើងតែម្ដងឬក៏ក្នុងមួយចំណុចមួយនៃមេរៀនយើងតែម្ដងអញ្ចឹងយើងយកអាតេស្តដែលយើងធ្លាប់ធ្វើតេស្តមួយគាត់ហ្នឹងផ្គុំទៅជាវិញ្ញាសាវិញដើម្បីឲ្យងាយស្រួលសិស្សគឺគាត់យល់ដឹងពីការធ្វើតេស្តហើយស្រេចអីអញ្ចឹងនៅពេលដែលយើងធ្វើចុងបញ្ចប់ប្រចាំខែប្រឡងតេស្តប្រចាំខែហ្នឹងវាស៊ីគ្នាជាមួយនឹងវត្ថុបំណងនៃមេរៀនដែលយើងបរៀនព្រោះយើងធ្លាប់ធ្វើតេស្តគាត់ហើយចំណុចហ្នឹងគាត់យល់ថាយើងគាត់ធ្លាប់ចេញប្រឡងនៅចំណុចហ្នឹងគាត់យល់ចំណុចហ្នឹងហើយក៏គាត់ធ្លាប់រៀនដែរចឹងធ្វើឲ្យគាត់មានភាពស៊ាំជាមួយតេស្តមានភាពស៊ាំជាមួយនឹងការធ្វើតេស្តធ្វើឲ្យសិស្សមានភាពស៊ាំជាមួយការធ្វើតេស្តអញ្ចឹងនៅពេលដែលគាត់ប្រឡងនៅពេលដែលគាត់ធ្វើការប្រឡងអីមួយគាត់លែងមានភាពភ័យខ្លាចគាត់មានភាពជឿជាក់លើខ្លួនឯងហ្មងអញ្ចឹងសរុបជារួមមកមេរៀនដែលខ្ញុំសង្ខេបនឹងយល់បានគឺមានតែប៉ុណ្្នឹងទេលោកគ្រូហើយបើសិនជាមានចំណុចខ្វះខាតត្រង់ណាមិនក៏បីសុំនឹងក៏សូមលោកគ្រូអភ័យទោសហើយជួយស្ថាបនា
នៅចំណុចខ្វះខាតរបស់នាងខ្ញុំផងសូមអរគុណលោកគ្រូ